It's not a destination, it is a journey. But mastery when mình mình chỉ câu đau cầm nát nội tế với cái chuyện đầm nào play để dựng trai luôn nơi pi một pe tới một pe chẳng là thay thay đấy dựng bàn phơi cầm thì giờ pe pi ngay tại tông thì một mission to mastery mà bóng bổ dựng được không mastery 2.0 đã tập tới dựng phơi đầm bay bảo chun chỉ cái đồ pi set mà bóng bổ dựng đầm một năm dựng phơi cầm thì được một đó là bộ còn hay một nick khi ông bạn phơi cam thì đã tông chụp môi nên cast rule legacy đã khi ông phơi mà chăn nằm mà đỏ đôi khi đã hay khi ông nâng chập đan nơi cam thì master two point ở group seven nơi khi ông chập đan nên được ngày sai cho nên về bài tập bon riêng bạn purple group purple chrome hay ở vai đại riêng nâng mình tỏ phơi và tỏ pin chrome thì purple chập đan hóa riêng nâng phơi cả chập đan nơi chrome thì purple và nơi giờ về bay pi khai chiêng tập tỏ tiền và hay cà pi mà sờ mình nhưng mà phô đầm na từ căn kỳ rôm đầm bay đẹp trong được cam thì muối sản phẩm lạc nạ private sản phẩm ăn gặp hiệp muối đại của miền sản phẩm chất thân nạ cục cầu được nông ăn gặp hiệp bỏ khót miền phải chỉ sai sập nẹ và thân nạ mà chúng mình thân nạ leadership được nông cầu hôn muối đại mà chắc cầu hôn còn cái chiêng mật phẹt là chất sân đã bọc nhiều mà nẹ đại nhưng mà thưa cả bắt đầu là cả bắt đầu là sản phẩm bọc lực bọc khót cà pi bộ màn chăn nuôi muốn đã bị về nước khởi thả không còn bọc cốt miền chủng nôn bọc lực này tụng phải chỉ sàm sập sai sập nét ta là về phải chỉ bón cốt là đó tụng phải chỉ chết mà rồi nè cái sập nè chiêm mà hay những cái rủi ro thì chỉ ra chẳng riêng ban bọc to là không cả đó cả con to đó cốt tam giác cái điểm chạm cam thì bài ai cái chôn là bộ cốt mà chẳng mà giờ bên này vậy đây khi ông bắt đầu tầm khán cứ tại tàu chúng mình mastery 2.0 đây khi ông phơi được ngày bỏ hóa ngày sóc hay là ngày sài đây đây lái riêng rồi một hai mà đó nhưng tại được phơi nơi cam thì muốn chúng ta castle club cambodia và chân nơi ngày mấy đấy khi ông bàn phải chung chúng mình trong ca ngày một nhóm nơi phim để ship hay nhóm các bạn lực lại nơi về đến mỗi đại khi ông đến bàn vì sản phẩm chất dương nên trong mastery 2.0 đây quạt bàn thôi challenge quạt challenge sọ cả lô, bạn nếu bây giờ quạt challenge sọ cả lô ấy, bạn quạt bàn tới thằn, nếu bây giờ quạt tới thằn quạt sờ bài chất mình tên, để sao quạt khơi thác quạt sọ cả lô, chỉ tu tới nơi không cam thì master 2.0 và dưới bớt sân chỉ dừng challenge và dừng hiên đặt pe liên cầm nọ nam môi đầm bay dừng sọ cả lô rồi có thua ấy mỗi bàn sờ bát, dừng thời đặt lùi đầm bay bắt đầu tới chỉ khai thác cảnh chọn cha được thì và được về thay thay nick để ông pro này để quạt xâm gia tài quạt đang thua sai mà đang o nơi trong cam thì mỗi đại dương bài bắt đầu chú cứ trusty start master class nơi trong một nông về mùa sáp đa và sau này quạt thua bát quạt mình đã lôi chủng nôn một pon là hay miền đẹp là quạt xâm gia thả quạt mình thua ở cái lỗ quạt sro ở bầm buôn cái lỗ nơi trong một nông về bay khải và sau này quạt ở sro thế quạt đã lôi mà mơ là hay miền ca challenge xây xây tiền đa vậy để nhóm liên ban thì mà chắc như vậy này bật mạnh nick nhóm bạn chụp quạt cho chơi lên một quạt cứ nếu bây giờ quạt lần tới quạt sờ bài chất đời xa tại quạt mẹ làm thay quạt bàn từ tour ban nơi ca sờ lô đưa vậy để quạt bàn sơn giả đưa vậy để quạt challenge rồi hãy quạt bàn từ lần nền chìm xì nếu bây giờ quạt từ lần nền chìm xì quạt mơ tới hả này cái lâu bóc cốt hạt đâu chỉ nơi rằng một toàn bàn sập rạch nhau vậy để quạt bàn chả lần ấy quạt bàn tới thằng chi mũi tiền hay vậy để quạt mở khơi khơi ta à
ប្រហែលជាមានបញ្ហាអាជីទី1មានបញ្ហាអញ្ចឹងដំបូងឡើយគាត់បានសុបាយរីករាយគាត់គិតថាគាត់ achieve goal ដែររបស់គាត់គាត់សម្រេចបាន goal ដែររបស់គាត់អញ្ចឹងគាត់អត់ចាំបាច់អស់លុយ charity ទេដូចខ្ញុំនិយាយអញ្ចឹង charity បានអ្នកខ្លះគាត់រយៈពេល1ខែបើគាត់បើសិនតែគាត់អត់ស្រកគីឡូទៀតអ្នកខ្លះគាត់ដាក់1000អ្នកខ្លះគាត់ដាក់3000អ្នកខ្លះគាត់ដាក់500អ្នកខ្លះគាត់ដាក់300ហើយរហូតដល់ធំបំផុត $10,000 ក្នុងរយៈពេល3ខែបើសិនជាគាត់អត់ស្រកគីឡូទេអញ្ចឹងគាត់សុខចិត្តមែនទែននៅពេលដែលគាត់ឃើញគីឡូគាត់ស្រកនៅពេលដែលគាត់ខ្លាំងជីទី1ដល់ឡាយដល់ពេលដែលគាត់ខ្លាំងជីទី2មើលទៅឃើញមានបញ្ហាមានន័យថាគីឡូគាត់ហាក់ដូចជាអត់តន់ស្រកដល់កម្រិតដែលគាត់ចង់បានគាត់អត់អស់ចិត្តគាត់ទៅខ្លាំងជីទី3ទៀតរហូតគាត់ក៏បានមកប្រាប់គ្នាខ្ញុំម្នាក់ដែលគាត់ប្រកែខាង challenge ហើយគាត់និយាយប្រាប់ថាតែគាត់អត់គាត់នៅមានមន្ទិលសង្ស័យគាត់អត់ជ្រះឆ្លាស់អញ្ចឹងបានគាត់មកនិយាយថាគាត់នឹងយកលុយដើម្បីមកបង់ចូលកញ្ចប់ charity ដោយសារតែគាត់មានអារម្មណ៍ថាគាត់អត់ complete អត់ complete មានន័យអញ្ចឹងមកថាដូចករណីរបស់នេះមួយបាទបើសិនជាវា complete នៅពេលដែលខ្ញុំច្បាច់ទៀតទៅវាអត់ចេញទេបាទវាអត់ចេញវាអត់លេចចេញតែបើសិនជាខ្ញុំច្បាច់ទៅស្រាប់តែមានជ្រាបមានអីមានន័យថាដបមួយនេះទឹកសម្រាប់លាងដៃនេះដបនេះគឺវាអត់ complete ទេបាទវាអត់មានសុចរិតភាពទេវាអត់មាន integrity ទេដោយសារនៅពេលដែលខ្ញុំច្បាច់ទៅវាមានជ្រាបមានអីចឹងទៅមកថាដូចដបទឹកសុំនេះក៏ដូចគ្នាដែរបើសិនជាសម្រាប់ដបនេះវាលែងមាន integrity ហើយដោយសារខ្ញុំបានប្រើប្រាស់ដបហ្នឹងនៅពេលដែលដបហ្នឹងចិត្តស្លងបាទអត់មានអ្នកមូលមានន័យថាដបហ្នឹងមាន integrity វា complete ឡានដូចគ្នាដែរនៅពេលដែលយើងបើកចឹងទៅកាលណាវាចេញសញ្ញា check វាធ្វើឲ្យយើងមានមន្ទិលមានសង្ស័យអារម្មណ៍យើងអត់មូលអត់ complete នៅពេលហ្នឹងគេនិយាយថាឡាននាំឲ្យយើងអត់មានភាពសុចរិតភាពអត់មាន integrity បាទអញ្ចឹងសមាជិករបស់យើងគាត់បានមកប្រាប់គ្នាខ្ញុំវិញរហូតឲ្យគាត់ថាគាត់នឹងយកលុយមកដាក់ឆាតកញ្ចប់ charity តែពិតទៅបងប្អូនប្រហែលជាអាចនិយាយថាអូហេតុអីបានជាគាត់ចាំបាច់ធ្វើអញ្ចឹងព្រោះតែពេលដែលគាត់ថ្លឹងលើកទី1គាត់ប្រាប់គេឲ្យថាគាត់បានសម្រេចហើយការស្រកកលោរហូតឲ្យហេតុអីបានជាគាត់ល្ងងរហូតដល់ស្មាតោហេតុអីបានគាត់ល្ងងរហូតដល់យកលុយមកឲ្យទោះបីអត់ប្រាប់គេក៏គេអត់ដឹងដែរបាទអ្វីដែលពាក្យថា integrity គឺស្មោះត្រង់ជាមួយនឹងខ្លួនឯងទោះបីអ្នកដទៃអត់ដឹងក៏ដោយបើសិនជាគាត់បន្តបើសិនជាគាត់មិនបានធ្វើការ report នៅភាពមិនច្បាស់លាស់ឬក៏នៅគេថាភាពមិនប្រក្រតីនៃជីរបស់គាត់ហើយគាត់អូខេមិនចាំបាច់យកលុយដាក់ចូលទៅក្នុងកញ្ចប់ charity ទេនៅពេលណាមួយនោះគាត់ភ្លេចហើយរឿងហ្នឹងប៉ុន្តែភាពមិនពេញលេញរបស់គាត់ភាពមិនគេហៅថា incomplete បាទនឹងដកជាប់នៅក្នុងចិត្តរបស់គាត់បន្តមកទៀតវាជ្រាបចូលមកដល់បេះដូងនៅពេលដែលជ្រាបដល់បេះដូងវានៅក្នុងអនុសតិរបស់យើងប្រៀបបានដូចនៅពេលដែលបងប្អូនប្រើកុំព្យូទ័ររួចហើយបងប្អូនចាប់ផ្ដើមរៀបសារនៅឯកសារមួយចំនួនដែលបងប្អូនអាចបានដឹងនេះយូរទៅវាឯកសារហ្នឹងវាមានទំហំធំរហូតអាចដឹងថាដាក់នៅ folder មួយណានៅកន្លែងណាហើយបើសិនជាបងប្អូនអាចចេះ search ទៀតស្រាប់តែបងប្អូនចាប់ផ្ដើមឆ្ងល់ថាហេតុអីបានជាកុំព្យូទ័ររបស់យើងកាន់តែយឺតទៅដោយសារតែវាមានឯកសារដ៏ធំមួយនៅក្នុងហ្នឹងអញ្ចឹងនៅពេលហ្នឹងឯងនៅពេលដែលយើងមានអារម្មណ៍អត់ពេញលេញរហូតយើងអត់បានជម្រះចេញការដែលគាត់យកលុយទៅដាក់នៅក្នុងកញ្ចប់ charity ដែលមិនមែនជាផលប្រយោជន៍ណាម្នាក់ដើម្បីយើងជួយសង្គមនោះគឺសម្រាប់គាត់គឺជាការជម្រះគឺជាការបំពេញនៅពាក្យសម្ដីដែលគាត់បានសន្យាទៅអញ្ចឹងគាត់សម្រាប់ខ្ញុំគាត់គឺជាមនុស្សដែលមានភាពសុចរិតភាពដោយសារតែគាត់ស្មោះត្រង់ជាមួយខ្លួនឯងបើសិនជាអត់អញ្ចឹងទេគាត់នឹងមានអារម្មណ៍មួយអត់ពេញលេញនៅពេលដែលគាត់នៅថ្ងៃអនាគតរបស់គាត់នៅពេលដែលអ្វីមួយដែលជាភាពមិនពេញលេញរបស់គាត់ភាពមិនស្មោះត្រង់មួយខ្លួនឯងរបស់គាត់នៅពេលនោះឯងគាត់ចាប់ផ្ដើមខ្លាចទៅជា block មួយដែលធ្វើឲ្យគាត់ធ្វើឲ្យអ្វីមួយអត់សូវមានភាពជ្រះឆ្លាស់បាទអនុឯងដែលបាក់ Mr. Fuller គាត់តែងតែនិយាយថា integrity is the essence of everything successful
ដោយសារនៅពេលដែលយើងមានភាពសុចរិតភាពប្រមាណថានៅពេលដែលខ្ញុំនៅអង្គុយអញ្ចឹងបើសិនជាខ្ញុំអង្គុយអញ្ចឹងហើយខ្ញុំបារម្ភពីកិច្ចការនេះកិច្ចការនោះមានន័យថាខ្ញុំអត់មានភាពសុចរិតភាពទេហើយបើសិនជាខ្ញុំនៅទីនេះរួចហើយខ្ញុំនិយាយដើមមិនល្អពីអ្នកដទៃបាទអ្វីដែលខ្ញុំនិយាយពីគាត់នៅពេលនេះគឺខ្ញុំនិយាយនៅក្នុងន័យល្អដើម្បីប្រកាសអរុបហើយគាត់ក៏ដឹងខ្លួនដែរបាទដោយសារកម្រឃើញនៅឧទាហរណ៍ល្អអញ្ចឹងដើម្បីផ្ដល់ជាមេរៀនសម្រាប់បងប្អូនយើងបាទហើយនៅក្នុងក្រុមរបស់យើងក៏កោតសរសើរគាត់ដែរអញ្ចឹងបាទខ្ញុំសម្បត្តិចិត្តក្នុងការលើកយកករណីសិក្សានេះមកកាន់បងប្អូនយើងដើម្បីធ្វើការសិក្សារៀនសូត្រឆ្លោះបញ្ចាំងនឹងឯងគឺជាភាពសុចរិតភាពមួយដែលយើងអាចមើលឃើញតកតងជាមួយនឹងភាពស្មោះត្រង់ជាមួយនឹងខ្លួនឯងហើយភាពសុចរិតភាពមួយទៀតតកតងជាមួយនឹងដូចអ្វីដែលខ្ញុំនិយាយថានៅពេលដែលយើងបើកឡាននៅពេលដែលឡានរបស់យើងចាប់ផ្ដើមកង់រាំងធូរបន្តិចហើយយើងចាប់ផ្ដើមឆ្ងល់អស់ឡានខ្ញុំប្រហែលជាអត់សូវមានភាពប្រក្រតីមានបញ្ហាអីមួយហើយមើលទៅនៅពេលហ្នឹងគឺយើងចាប់ផ្ដើមមានអារម្មណ៍មួយគឺ incomplete insecure នៅពេលហ្នឹងគឺយើងអត់មានសុចរិតភាពទេបាទនៃអញ្ចឹងទៀតបាទកែវទឹកមួយនៅពេលដែលមានភាពប្រៃស្រាំហើយមិនថាកែវទឹកហ្នឹងលែងមានភាពសុចរិតភាពហើយមនុស្សយើងនៅពេលដែលយើងមានអារម្មណ៍ខឹងនៅពេលហ្នឹងក៏យើងបាត់បង់ភាពសុចរិតភាពដែរចឹងឯងបាន master គាត់រក្សាភាពខាមបាទដូចក្រុមការងាររបស់ខ្ញុំម្នាក់គាត់បានចូលរួមប្រជុំហើយគាត់ feel ថាការប្រជុំមួយដែលមានពោពេញទៅដោយអារម្មណ៍ anger អារម្មណ៍ resentment អារម្មណ៍អត់ complete អារម្មណ៍ចេះមួយតែអ្វីដែលគាត់ធ្វើបានគឺគាត់បានរក្សានូវភាពស្ងប់ស្ងាត់របស់គាត់ដោយសារតែគាត់មានភាពខាមបាទនៅពេលនោះឯងគឺគាត់មាន integrity គាត់មានភាពសុចរិតភាពដោយសារគាត់ master ខ្លួនឯងបានគាត់ master emotion ខ្លួនឯងបានគាត់អត់ទទួលឥទ្ធិពលអវិជ្ជមានពីមនុស្សនៅជុំវិញខ្លួនគាត់អញ្ចឹងមានន័យថាគាត់នៅពេលដែលយើងស្ថិតនៅក្នុងស្ថានភាពមួយខាមនៅក្នុងដែលមនុស្សនៅជុំវិញខ្លួនយើងធ្វើឲ្យយើងខឹងធ្វើអីអញ្ចឹងទៅមានន័យថាពេលនោះគឺយើងមាន empathy ហើយហើយដរាបនៅពេលណាមួយកលក្ខណៈណាមួយដែលយើងខឹងយើងព្រួយយើងបារម្ភយើងមានភាពតក់ស្លុតនៅពេលនោះគឺភាព integrity របស់យើងចាក់ចេញពីខ្លួនយើងបន្តិចដោយសារតែយើងអត់ complete យើងអត់ be present យើងអត់បានធ្វើឲ្យមានភាពស្របគ្នាឬក៏ alignment សំយោគនៅក្នុងការប្រើប្រាស់នៃញាណទាំងអស់នៅក្នុងខ្លួនយើងបាទអញ្ចឹងនៅពេលនោះឯងគឺយើងលែងមានពាក្យមួយដែលហៅថា integrity ទៀតហើយទាំងពាក្យ integrity នឹងមានអត្ថន័យជ្រាលជ្រៅបាទមានអត្ថន័យជ្រាលជ្រៅមែនទែនដែលយើងភាគច្រើននៅពេលដែលយើងឮពាក្យហ្នឹងគឺសំដៅទៅលើភាពស្មោះត្រង់ដូចអ្វីដែលខ្ញុំបានឧទោសខាងដើមអត្ថន័យវាមានច្រើនបាទអញ្ចឹងនៅពេលដែលយើងបើកឡានយើងចេញសញ្ញា check បាទនៅពេលហ្នឹងយើងចាប់ផ្ដើមមានអារម្មណ៍សង្ស័យហើយសង្ស័យអូឡានខ្ញុំប្រហែលជាមានបញ្ហាអញ្ចឹងនៅពេលហ្នឹងយើងចាប់ផ្ដើមមានអារម្មណ៍មួយគឺ incomplete អត់មាន integrity យើងចាប់ផ្ដើមព្រួយបារម្ភបាទនៃដល់ប៉ុណ្ណឹងទៀតបាទហើយឧទាហរណ៍ដូចជានៅពេលដែលអ្នកដែលគាត់ហាត់ប្រាណយូរទៅគាត់ដាក់ដៃកោតពោះបន្តិចរួចហើយគាត់អាចប្រើដៃម្ខាងដាក់ដៃទល់នឹងពោះរួចហើយគាត់អាចត្រោខ្លួនបាននៅក្នុងស្ថានភាពមួយដែលនឹងថ្កល់អត់មានធ្លាក់ចុះធ្លាក់ឡើងមានន័យថាជំហរដៃរបស់គាត់នៅពេលហ្នឹងគឺគាត់មាន integrity មែនទេបាទនឹងតកតងជាមួយនឹង physics តកតងជាមួយនឹងរូបវិទ្យាវាមានអត្ថន័យទលំទលាអញ្ចឹងបានបាក់ Mr. Fuller គាត់និយាយថា integrity is the essence of everything successful ភាសានៃវិជ្រៅបាទពេលខ្លះយើងរកលុយបានច្រើនយើងប្រមូលគៀងកោទ្រព្យបានច្រើនយើងមានទ្រព្យសម្បត្តិច្រើនតែយើងមានអារម្មណ៍ភ័យព្រួយបាទអញ្ចឹងយើងអត់មានអារម្មណ៍ភាពជោគជ័យទេបាទនៅពេលហ្នឹងគឺយើងអត់ជោគជ័យដែរដោយសារតយើង lack of integrity គឺយើងមានអារម្មណ៍អត់ complete យើងមានអារម្មណ៍ភ័យព្រួយបាទឬក៏យើងខឹងយើងក្រោតយើងច្នៃយើងឈ្នាននេះអ្នកដតីបាទនៅពេលនោះគឺយើងឡើងមាន integrity ទៀតហើយអញ្ចឹងពាក្យហ្នឹងវាជ្រៅបាទវាជ្រៅនៅពេលដែលខ្ញុំចូលកម្មវិធី Money and You លើកទី1គឺខ្ញុំអត់ទាន់យល់ពាក្យហ្នឹងដល់ឡើយទេនៅពេលដែលខ្ញុំបានទៅជួបអ្នកបង្កើតកម្មវិធី Money and You មកសាទើបដែលគាត់គឺជាមនុស្សម្នាក់បានបងរៀន Tony Robbins បងរៀន Tony បងរៀន Robert Kiyosaki Jack Canfield Thiager និយាយទៅអ្នកល្បីល្បីភាគច្រើនគឺគាត់បានបង្រៀនរួមជាមួយនឹងអ្នកនិពន្ធ Super Human Machines
ទៅនៅពេលដែលខ្ញុំទៅខ្ញុំជួបគាត់បាន2ដងរៀនជាមួយគាត់បាន2ដងហើយកម្មវិធីខ្លះគឺយើងចាប់ដើមម៉ោង8ព្រឹកចប់នៅម៉ោង8ព្រឹកស្អែកមកយើងអត់សម្រាកទេអត់គឺយើងរៀនរហូតយើងមានសកម្មភាពផ្លាយផ្លាយតែអ្វីដែលខ្ញុំរៀនបានគឺតាមរយៈ game មួយចំនួនដែលធ្វើឲ្យខ្ញុំ realize នៅពាក្យថា integrity បាទនៅពេលដែលខ្ញុំចាប់ផ្ដើម realize នឹងនឹងខ្ញុំចាប់ផ្ដើមអភិវឌ្ឍនៅ spirit នៅវិញ្ញាណនៅសម្ដាននៅ emotion នៅ mental នៅ physical ដើម្បីឲ្យខ្ញុំមាននៅពាក្យថា integrity បាទអញ្ចឹងពាក្យនឹងវាមានអត្ថន័យជ្រាលជ្រៅបើសិនជាខ្ញុំនៅទីនេះខ្ញុំនៅអង្គុយនេះរហូតហើយខ្ញុំមានអារម្មណ៍ជិះពោះបាទខ្ញុំចង់ទៅនេះទៅនោះចង់សម្រាកចង់អីមែននៅពេលនេះក៏ខ្ញុំមាន integrity ដែរដោយសារតែអត់ be present អត់ be present ខ្ញុំអត់ complete នៅទីនឹងទេដោយសារតែខ្ញុំមានអារម្មណ៍ឈឺខ្ញុំមានអារម្មណ៍ចេះចុះមួយឬក៏នៅពេលនេះបើសិនជាខ្ញុំកំពុងតែធ្វើវីដេអូ live ស្រាប់តែមានអ្នកមកគោះទ្វារតុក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 បាទនៅពេលនេះខ្ញុំចាប់ដើមឆ្ងល់ថាពីណាគេទោះគោះទ្វារអញ្ចឹងពេលនោះក៏ខ្ញុំចាប់ដើមបាត់បង់នៅភាពសុចរិតភាពឲ្យបងប្អូនយើងនឹងមើលដឹងបាទពិសេស mastery គាត់នឹងមើលដឹងលើកលែងតែគាត់លែងអនុវត្តនៅ principle របស់ mastery នៅពេលនោះគាត់លែងដឹងទៀតហើយគាត់ចាប់ផ្ដើមមានអារម្មណ៍មួយគឺ mix បាទ mix មានន័យថាវាច្បូកច្បល់ incomplete នៅពេលនោះគាត់ផាយជាពិបាកនៅក្នុងការបោះស្ទុកសម្រាប់បងប្អូនយើងខ្លះបាទភាគច្រើននៅពេលដែលគាត់អនុវត្តនៅ principle របស់ mastery ពីមួយពេលទៅពេលសូម្បីតែនៅពេលដែលខ្ញុំធ្វើ Facebook live ចឹងគាត់អាចដឹងនៅ energy របស់ខ្ញុំគាត់អាចដឹងនៅ emotion របស់ខ្ញុំនៅពេលដែលជួបគាត់អូលោកគ្រូធ្វើវីដេអូយប់មិញខ្ញុំមើលតែហាក់ដូចជាមានអារម្មណ៍ហត់នឿយដោយសារតែលោកគ្រូធ្វើកម្មវិធីជាប់ជាប់គ្នាអីមើលទៅតែមិនបាននិយាយថាជាការពិតមែនបាទអញ្ចឹងពាក្យ integrity វាមានអត្ថន័យជ្រាលជ្រៅអញ្ចឹងយើងសម័យមើលបើសិនជាយើងមានក្រុមការងារ20នាក់ឬក៏10នាក់រួចហើយយើងមានផ្នែកកំណត់គិតជាធ្លងមួយការគិតដូចគ្នានៅក្នុងខណៈដែលយើងធ្វើកិច្ចការមួយបាទនៅខណៈនោះលទ្ធផលការងារនឹងទទួលបានប្រចាំចង់ល្អប្រសើរបាទដោយសារតែយើងមានភាពត្រូវរូវគ្នាតាំងពី spirit របស់យើងតាំងពី emotion របស់យើងមានអារម្មណ៍ដូចគ្នាបើយើងសុបាយយើងសុបាយទៅអស់គ្នាយើងគិតមើលនៅក្នុងបន្ទប់មួយបើសិនជាមនុស្ស9អ្នកសុបាយចិត្តម្នាក់អត់សុបាយចិត្តអញ្ចឹងអ្នកផ្សេងទៀតក៏មានផលប៉ះពាល់ដែរអញ្ចឹងមានន័យថាមនុស្សទាំងអស់ហ្នឹងគឺគាត់ lack of integrity ហើយដោយសារតែមនុស្សម្នាក់តែគាត់អត់មានភាពសុបាយរីករាយគាត់គិតអីផ្សេងអញ្ចឹង9អ្នកគាត់មានទួលទីក្នុងការជួយម្នាក់នេះអត់មានភាពសុបាយរីករាយដើម្បីគាត់មានភាពសុបាយរីករាយទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចង់បាយចែកត្រឹមហ្នឹងហើយសម្រាប់បងប្អូនយើងដែលមានចំណាប់អារម្មណ៍នៅក្នុងការជួបសិក្សារៀនសូត្រជាមួយខ្ញុំបងប្អូនអាចតាមដានមើលនៅព័ត៌មានផ្សេងៗដែលខ្ញុំតែងតែបង្ហោះឬក៏ក្រុមរបស់ខ្ញុំក៏តែងតែបង្ហោះដោយសារនៅពេលបច្ចុប្បន្នយើងមានកម្មវិធីធំមួយគឺ Mastery 2.0 ដែលយើងនឹងចាប់ផ្ដើមក្រុមទី7នៅថ្ងៃសៅរ៍នេះហើយបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចរងចាំចូលក្រុមទី8បាទចឹងយើងកំពុងតែរីកលូតលាស់នៅក្នុងសហគមន៍ Mastery 2.0 របស់យើងហើយយើងក៏កំពុងតែ screen បាទ screen ពាក្យថា quality គឺជាពាក្យមួយដែលយើងកំពុងតែផ្ដោតសំខាន់នៅក្នុង Mastery 2.0 របស់យើងសូម្បីតែអ្នកដែលគាត់ដាក់ពាក្យស្នើសុំចូលជាសមាជិកឬក៏អ្នកដែលគាត់ចង់មករៀនជាមួយយើងនៅក្នុង Mastery 2.0 ក៏យើងចាប់ផ្ដើមធ្វើការវិភាគបាទកាន់តែល្អិតជាងមុនបាទយើងអត់ចង់យើងអត់ចង់បានលុយបងប្អូនទេគឺយើងចង់បានភាពសុចរិតភាពរបស់បងប្អូនយើងចង់បានភាពសុចរិតភាពទាំង spirit ទាំង emotion ទាំង mental បាទទាំង physical ដើម្បីយើងធ្វើការជាមួយគ្នាបាទអ្នកខ្លះយើងបដិសេធចោលបាទរយៈពេលនេះយើងបដិសេធចោលខ្លះដោយសារតែយើង feel ថាប្រហែលជាគាត់អត់មានពេលវេលាគ្រប់គ្រាន់ទី1ទី2ប្រហែលជាគាត់អត់អាចអនុវត្តនៅអ្វីដែលយើងបានផ្ដល់ជូនបានបាទទោះបីគាត់មានលុយក៏ដោយក៏យើងមិនបើសិនជាយើង feel ថាឬក៏យើងសង្ឃឹមមើលឃើញថាគាត់មិនអាចទៅរួចទេអហោបាទយើងត្រូវស្មោះត្រង់ជាមួយនឹងខ្លួនយើងពួកអីខ្ញុំតែងតែនិយាយថាហើយខ្ញុំមើលឃើញធូនីរ៉ូប៊ីនក៏តែនិយាយថាគាត់មិនអាចជួយមនុស្សគ្រប់គ្នាបានទេអញ្ចឹងខ្ញុំជាសិស្សរបស់គាត់ក៏ខ្ញុំមិនហ៊ានថ្លើមធំអីដែលហ៊ានអះអាងថាខ្ញុំអាចជួយអ្នកណាក៏បានដែរយល់អត់ទេបាទហើយសូម្បីតែចំណងព្រះក៏មានអ្នកទៅគាល់ព្រះទៅរៀនសូត្រពីព្រះបានត្រាស់ដឹងបានចូលនិព្វានហើយអ្នកខ្លះក៏អត់ហើយអ្នកខ្លះរហូតដល់ធ្លាក់នរក
ខ្ញុំជាសិស្សរបស់ Tony ជាសិស្សរបស់អ្នកល្បីៗផ្សេងទៀតតែគាត់និយាយថាគាត់ជួយបានអ្នកណាគេដែលគាត់ complete គាត់មានភាពច្បាស់លាស់ជាមួយនឹងខ្លួនឯងគាត់ជួយបានតែអ្នកបើអត់មានភាពច្បាស់លាស់ជាមួយនឹងខ្លួនឯងអត់ complete ទេបាទអញ្ចឹងគាត់មិនអាចជួយបានហើយខ្ញុំដូចគ្នាដែរដោយសារខ្ញុំសិតគាត់ជាងយើងអនុវត្តនៅអ្វីដែលយើងកំពុងតែរៀនបានពីគាត់នៅក្នុង Master 2.0 របស់យើងបាទនៅពេលនេះខ្ញុំបាទខំពិសិដ្ឋអរគុណច្រើនយើងជួបគ្នានៅពេលក្រោយបាទសម្រាប់បងប្អូននៅក្នុង Master 2.0 Live your life as a master. Bye bye.